កំពូលអ្នកកែច្នៃបងប្អូននេះអត់មានអីលេងអត់មានលុយទិញកូនឡានលេងមានតែកែច្នៃខ្លួនឯងឃើញគេអង្គុយអង្គុយម្នាក់ឯងកាត់លិចកាត់កើតចូលជួរមកកាត់បិទកៅបិទអីមកសាកថតមើលអឺចេះកែច្នៃចេះអីបិទហើយដើម្បីយករបស់ចាស់ចាស់មកកែច្នៃហើយយកទៅលេងដោយសារអត់មានលុយទិញអត់ឲ្យលុយទិញដោយសារទិញក៏អាចទៅថ្លៃអញ្ចឹងយករបស់ចាស់ចាស់មកកែច្នៃគាត់កែច្នៃខ្លួនឯងកូនរបស់ខ្ញុំកែច្នៃជាអត្រាតអត្រាតដឹកស្បូវដឹកកញ្ច្រាំងដឹកអីណាត្រាក់ទ័រមានដៃកាច់ចឹងណាមិនមែនជាត្រាក់ទ័រធំតែនិយាយចំទៅគឺពេលតនេពីរៀនគឺគាត់ភាកច្រើនគឺគាត់លេងរបស់ចឹងចឹងកែច្នៃយកទីបដែលខូចខូចយកមកធ្វើអញ្ចឹងណាហើយរបស់ណាដែលចោលចោលគឺគាត់យកមកកែច្នៃខ្លួនឯងដើម្បីធ្វើកូនឡានលេងឥឡូវនេះរួចរាល់ហើយកូនត្រាក់ទ័រគេនេះគឺរួចរាល់ហើយមើលទៅទំនងរបស់គេដែរតាកែច្នៃហើយតិចទៀតបានដឹកដីឯងដឹកដីលេងពេញក្រោមផ្ទះហ្នឹងឯងម្យ៉ាងដែរបងប្អូនដោយសារគាត់ធ្វើអញ្ចឹងយើងមិនសូវឲ្យគាត់លេងទូរស័ព្ទណាពេលណាដែលលេងទូរស័ព្ទច្រើនពេកវាពិបាកដែរអញ្ចឹងបើសារគាត់មានចំណងចំណូលចិត្តខាងហ្នឹងឲ្យគាត់លេងទៅអាហ្នឹងក៏ល្អម្យ៉ាងដែរ។